ពាក្យសម្ដីចាក់ដោរបស់ Kiazaida Rodriguez អ្នកនិពន្ធនិងច្នៃម៉ូដដ៏ល្បីល្បាញមុនពេលស្លាប់ស្ដាប់ហើយរំជួលចិត្ត Kiazaida Rodriguez គឺជាអ្នកច្នៃម៉ូដជាអ្នកនិពន្ធដ៏ល្បីល្បាញលើពិភពលោកនិងជា blogger ដ៏មានប្រជាប្រិយភាពម្នាក់ក្នុងបណ្ដាញសង្គម Instagram អ្នកស្រីគឺជាមនុស្សម្នាក់ដែលមានអ្វីៗស្ទើរគ្រប់យ៉ាងទាំងទ្រព្យសម្បត្តិកិត្តិយសកេរ្តិ៍ឈ្មោះនិងភាពជោគជ័យដ៏ធំធេងក្នុងអាជីពប៉ុន្តែជីវិតមួយនេះហាក់មិនសមប្រកបចំពោះអ្នកស្រីឡើយដែលអ្នកស្រីបានទទួលមរណភាពក្នុងវ័យ40ឆ្នាំបន្ទាប់ពីការប្រយុទ្ធនិងតស៊ូយ៉ាងខ្លាំងក្លាអស់រយៈពេល10ខែជាមួយជំងឺមហារីកក្រពះនៅក្នុងរយៈពេលចុងក្រោយនៃជីវិតអ្នកស្រីបានសរសេរសារផុសនៅលើគណនី Instagram ផ្ទាល់ខ្លួនដែលមាន follower ជាងកន្លះលានអ្នកយ៉ាងដូចនេះថាសារធាតុគីមីនិងវិជ្ជាសកម្មនឹងត្រូវបញ្ចប់ព្រោះវាមិនដំណើរការដោយអ្វីដែលខ្ញុំបានសង្ឃឹមទុកនោះទេខ្ញុំសម្រេចចិត្តបញ្ឈប់ការព្យាបាលទាំងនេះដើម្បីខ្ញុំអាចរីករាយនឹងពេលវេលាដែលនៅសេសសល់របស់ខ្ញុំជាមួយមិត្តភ័ក្តិនិងក្រុមគ្រួសារនឹងមិនមានការជឿចាប់ដោយខ្ញុំធ្លាប់បានឆ្លងកាត់កន្លងមកអ្វីដែលកាន់តែរំជួលចិត្តជាងនេះទៅទៀតនោះអ្នកស្រីក៏បានលើកឡើងផងដែរថាខ្ញុំមានឡានទំនើបដែលចតនៅខាងក្រៅតែវាមិនអាចជួយអ្វីខ្ញុំបាននោះទេខ្ញុំមានអ្នករចនាសម្លៀកបំពាក់ស្បែកជើងនិងកាបូបគ្រប់ប្រភេទតែមិនអាចធ្វើអ្វីសម្រាប់ខ្ញុំបានទេខ្ញុំមានលុយនៅក្នុងករណីរបស់ខ្ញុំតែវាមិនអាចធ្វើអ្វីឲ្យខ្ញុំប្រសើរបាននោះទេសម្រាប់ខ្ញុំខ្ញុំមានផ្ទះដ៏ប្រណីតតែវាមិនអាចជួយអ្វីដល់ខ្ញុំបានឡើយនៅពេលនេះខ្ញុំកំពុងដេកនៅលើគ្រែមន្ទីរពេទ្យខ្ញុំអាចជិះយន្តហោះនៅថ្ងៃណាក៏បានឬជិះប្រមាណថ្ងៃក៏បានដែរក្នុងមួយសប្តាហ៍ប្រសិនបើខ្ញុំចង់ប៉ុន្តែវាមិនអាចធ្វើអ្វីសម្រាប់ខ្ញុំបានទេដូច្នេះកុំឲ្យនរណាម្នាក់ធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អចំពោះអ្វីដែលអ្នកមិនមានប៉ុន្តែសូមរីករាយជាមួយអ្វីដែលអ្នកមាននិងមនុស្សដែលអ្នកស្រឡាញ់មិនថាអ្នករស់នៅជាមួយជីវភាពបែបណានោះទេអ្វីដែលសំខាន់បំផុតនៅក្នុងជីវិតគឺសេចក្តីស្រឡាញ់ចុងក្រោយសូមប្រកាសថាអ្នករីករាយនឹងមនុស្សដែលអ្នកស្រឡាញ់ពីខ្ញុំកាន់ដារ៉ា